សួស្តីបងប្អូនថ្ងៃនេះខ្ញុំនឹងបង្ហាញនៅមេក្រដាស់ពាក្យទី9ហើយក៏ជាមេរៀនទី9ផងដែរពាក្យដំបូងគេនេះគឺមានរូបភាពមនុស្សចុះទៅហ្នឹងគឺនេរយោខាដានេរយោខាដាប្រែថាចុះទៅនេរយោខាដាចុះទៅនេរយោខាដាចុះទៅពាក្យបន្ទាប់នេរយោអូដានេរយោអូដាប្រែថាចុះមកនេរយោអូដាចុះមកនេរយោអូដាចុះមកហើយពាក្យបន្ទាប់ទៀតគឺអូឡាខាដាអូឡាខាដាប្រែថាឡើងទៅអូឡាខាដាឡើងទៅអូឡាខាដាអូឡាខាដាឡើងទៅហើយពាក្យបន្ទាប់នេះគឺអូឡាអូដាអូឡាអូដាប្រែថាឡើងមកអូឡាអូដាឡើងមកអូឡាអូដាឡើងមកណាខាដាណាខាដាប្រែថាជិញទៅណាខាដាជិញទៅជិញទៅក្រៅឬក៏ជិញទៅណាហ្នឹងណាខាដាជិញទៅណាខាដាជិញទៅហើយពាក្យបន្ទាប់នេះគឺណាអូដាណាអូដាណាអូដាប្រែថាជិញមកណាអូដាជិញមកណាអូដាជិញមកហើយពាក្យបន្ទាប់នេះគឺធឺរខាដាធឺរខាដាធឺរខាដាប្រែថាចូលទៅធឺរខាដាចូលទៅពាក្យបន្ទាប់នេះគឺធឺរអូដាធឺរអូដាប្រែថាចូលមកធឺរអូដាចូលមកពាក្យបន្ទាប់នេះគឺធូរ៉ាខារ៉ាធូរ៉ាខារ៉ាប្រែថាត្រឡប់ទៅធូរ៉ាខារ៉ាត្រឡប់ទៅពាក្យបន្ទាប់នេះគឺធូរ៉ាអូដាធូរ៉ាអូដាប្រែថាត្រឡប់មកធូរ៉ាអូដាធូឡាអូដាធូរ៉ាអូដាត្រឡប់មកហើយពាក្យបន្ទាប់នេះគឺមានរូបសញ្ញានេះគឺជាទល់មុខនេះគឺជាហាងពីរទល់មុខគ្នាតែថាខណ្ណបច្ចន្ទខណ្ណបច្ចន្ទក៏ទល់មុខឬក៏ម៉ាត់ជឿនបច្ចន្ទម៉ាត់ជឿនបច្ចន្ទក៏ទល់មុខខណ្ណបច្ចន្ទទល់មុខម៉ាត់ជឿនបច្ចន្ទទល់មុខទល់មុខខណ្ណបច្ចន្ទម៉ាត់ជឿនបច្ចន្ទទល់មុខតើពាក្យនេះគឺយប់យប់នេះប្រែថាក្បែរគៀយប់ក្បែរយប់ពាក្យថាក្បែរឬក៏គៀពាក្យនេះពាក្យថាហ្វីហ្វីហ្វីនេះប្រែថានៅខាងលើហ្វីខាងលើហ្វីគឺខាងលើហ្វីខាងលើហើយពាក្យនេះគឺពាក្យអារ៉េអារ៉េអារ៉េ
អារេប្រែថាខាងក្រោមអារេអារេខាងក្រោមអាប់អាប់អាប់ទីថាខាងមុខអាប់ខាងមុខនេះគឺជារថយន្តឡានគឺនៅខាងមុខផ្សារយោគាអាប់ខាងមុខដល់ពេលនេះរូបរថយន្តនេះនៅខាងក្រោយអគារវិញគឺ free free tree free tree កុំច្រឡំនឹងពាក្យ free free ខាងលើអាមួយទៀត tree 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 នេះគឺខាងក្រោយ tree ខាងក្រោយសាអ៊ីសាអ៊ីនេះគឺនៅពាក្យថាសាអ៊ីនៅចន្លោះចន្លោះសាអ៊ីនេះគឺចន្លោះសាអ៊ីចន្លោះដល់ពេលខាអ៊ូនទេខាអ៊ូនទេនឹងឈូងកាន់ខាអ៊ូនទេឈូងកាន់នេះប្រែថាកណ្ដាលចំណោមកណ្ដាលខាអ៊ូនទេឈូងកាន់កណ្ដាលអានេះចន្លោះសាអ៊ីសាអ៊ីចន្លោះខាអ៊ូនទេខាអ៊ូនទេនឹងឈូងកាន់នេះគឺកណ្ដាលយើងចូលពាក្យបន្ទាប់អានអាននេះប្រែថាខាងក្នុងអានគឺខាងក្នុងអានខាងក្នុងហើយពាក្យបន្ទាប់ទៀតគឺផាក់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 នេះគឺខាងក្រៅផាក់ខាងក្រៅផាក់ខាងក្រៅហើយពាក្យបន្ទាប់គឺអូរឿនជុកអូរឿនជុកនេះពាក្យថាអូរឿនជុកនេះគឺខាងស្ដាំអូរឿនជុកខាងស្ដាំមកពីខាងស្ដាំដាក់ខាងស្ដាំដៃអូរឿនជុកខាងស្ដាំដៃអូរឿនជុកនេះគឺនៅខាងស្ដាំដៃយើងហ្នឹងអូរឿនជុកអូរឿនជុកខាងស្ដាំដៃដល់ពេលហ្វេនជុកនេះគឺថាហ្វេនជុកនេះគឺនៅខាងឆ្វេងគឺអ្វីដែលនៅខាងឆ្វេងយើងហ្នឹងគឺហ្វេនជុកវិញហ្វេនជុកគឺខាងឆ្វេងដល់ពេលវាតបនេះគឺខូមីឌីយ៉ុងហ្វាខូមីឌីយ៉ុងហ្វាគឺរឿងកំប្លែងរឿងបែបលក្ខណៈកំប្លែងកំប្លុកកំប្លែងឬក៏រឿងសោកសំណើចហ្នឹងគឺខូមីឌីយ៉ុងហ្វាខូមីឌីយ៉ុងហ្វាគឺរឿងកំប្លែងមេឡូយ៉ុងហ្វាមេឡូយ៉ុងហ្វានេះប្រែថារឿងមនោចេតនារឿងស្នេហារឿងប្លោមលោកអីហ្នឹងឬមេឡូយ៉ុងហ្វាជាមនោចេតនារឿងស្នេហាមេឡូយ៉ុងហ្វាអីពាក្យបន្ទាប់នេះគឺ action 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 នេះប្រែថារឿងវាជត់រឿងទូរឿងវាប្រហា action យ៉ាងហ្វាយ៉ាងហ្វានេះគឺជារឿងឬយ៉ាងហ្វាយ៉ាងហ្វាឬឬក៏កុនដល់ពេល action យ៉ាងហ្វានេះគេថារឿង
រឿងប្រយុទ្ធរឿងវ័យប្រហារ action យ៉ាងហ្វារឿងប្រយុទ្ធរឿងវ័យប្រហារហើយពាក្យខាងក្រោយគេគឺខុងភូយ៉ាងហ្វាខុងភូយ៉ាងហ្វាខុងភូយ៉ាងហ្វារឿងរន្ធត់រឿងខ្លាចរឿងភ័យរន្ធត់ហ្នឹងខុងភូយ៉ាងហ្វាខុងភូយ៉ាងហ្វារឿងភ័យខ្លាចរឿងរន្ធត់រឿងខ្មោចអីហ្នឹងខុងភូយ៉ាងហ្វាខុងភូយ៉ាងហ្វាឥឡូវខ្ញុំសូមអានសារជាថ្មីម្ដងទៀតនេយោខាដានេយោខាដាចុះទៅនេយោអូដានេយោដាចុះមកអូឡាខាដាអូឡាខាដាឡើងទៅអូឡាអូដាអូឡាអូដាឡើងមកណាខាដាណាខាដាជិញទៅណាអូដាណាអូដាជិញមកធឺរខាដាធឺរខាដាពាក្យថាចូលទៅធឺរអូដាធឺរអូដាចូលមកធូរ៉ាខាដាធូរ៉ាខាដាត្រឡប់ទៅធូរ៉ាអូដាធូរ៉ាអូដាត្រឡប់មកកន់ណបចន់ម៉ាត់ជឿនចន់កន់ណបចន់ម៉ាត់ជឿនចន់ប្រែថាទល់មុខយ៉ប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 នេះពាក្យថានៅក្បែរនៅចិត្តយ៉បយ៉បនៅក្បែរឬក៏នៅចិត្តហ្វីហ្វីនេះប្រែថាខាងលើហ្វីខាងលើអារេអារេនេះប្រែថាខាងក្រោមអារេអាប់អាប់នេះប្រែថាខាងមុខអាប់អាប់អាប់ខាងមុខទ្វីទ្វីនេះប្រែថាខាងក្រោយទ្វីខាងក្រោយសាអ៊ីសាអ៊ីប្រែថាកណ្ដាលជឺចន្លោះនេះសាអ៊ីចន្លោះសាអ៊ីចន្លោះខាអ៊ុនដេអានឹងឈូងកាន់នេះគឺកណ្ដាលវិញខាអ៊ុនដេឈូងកាន់កណ្ដាលពីនេះគឺអានអានេះគឺខាងក្នុងអានអានខាងក្នុងនៅខាងក្នុងបន្ទប់ខាងក្នុងទីពេទ្យខាងក្នុងសាលារៀនអីហ្នឹងគឺអានខាងក្នុងផ្ទះដល់ពេលផាក់ផាក់នេះគឺខាងក្រៅវិញគឺខាងក្រៅនេះមានមន្ទីរពេទ្យនៅក្នុងខាងក្រៅសាទំនើបឬក៏កៅអាគារផាក់ផាក់ខាងក្រៅដល់ពេលពីនេះអូរឿនជោគអូរឿនជោគនេះពាក្យថាខាងស្ដាំនៅខាងស្ដាំដៃយើងហ្នឹងអូរឿនជោគដល់ពេលហ្វេនជុកហ្វេនជុកហ្វេនជុកនេះប្រែថាហ្វេនជុកនេះប្រែថាខាងឆ្វេងហ្វេនជុកខាងឆ្វេងដល់ពេលកូមេឌីយ៉ងហ្វារឿងមនោចេតនារឿងស្នេហាឬប្រឡំលោកគឺមេអឺកូមេឌីយ៉ងហ្វាដល់ពេលមេឡូយ៉ងហ្វាគឺរឿងមេឡូយ៉ងហ្វាគឺរឿងស្នេហាសំទុះកូមេឌីយ៉ងហ្វាគឺរឿងកំប្លែងដល់មេឡូយ៉ងហ្វាគឺរឿងស្នេហាឬប្រឡំលោកaction action យ៉ងហ្វានេះគឺរឿងវាយប្រហារវាយប្រយុទ្ធ action យ៉ងហ្វាដល់ពីខុងភូយ៉ងហ្វាគឺរឿងប្រធុតរឿងខ្លាចខុងភូយ៉ងហ្វាហើយសូមជួយចុច subscribe និងចុចសញ្ញាកណ្ដឹងដើម្បីតាមដាននៅវីដេអូមេរៀនបន្តទៅទៀត
Toma.